Hi everyone! Today I'm going to show you how to make deep-fried egg balut. សួស្តីអ្នកទាំងអស់គ្នា ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើពងទាកូនបំពង គ្រឿងផ្សំមានដូចជា ពងទាកូន8គ្រាប់ ម្សៅបំពង1កូនចានចង្កឹះ ទឹកកន្លះកូនចានចង្កឹះ ជ្រក់ខ្ទឹមដាក់ក៏បានអត់ក៏បាន អំបិលម្រេច ក្រូចឆ្មារ និងជីពងទាកូនដាក់ឆ្នាំងបើកភ្លើងក្តៅល្មមហើយដាំទឹកឲ្យពុះប៉ុន្តែកុំឲ្យពុះខ្លាំងរួចហើយដាក់ពងទាចូលហើយចំអិនពងទាកូនរយៈពេល25នាទីឥឡូវពងទាកូនឆ្អិនហើយស្រង់ដាក់ទឹកត្រជាក់ហើយត្រូវបកសំបកពងទាចេញឲ្យអស់ឥឡូវចាប់ផ្ដើមលាយម្សៅបំពងដាក់ឆ្នាំងហើយដាក់ប្រេងឆាចំនួន3កូនចានចង្កឹះពេលដែលប្រេងឆាក្តៅខ្លាំងយកពងទាកូនមកប្រឡាក់ជាមួយនឹងម្សៅហើយដាក់បំពងពេលដែលពងទាកូនប្រែពណ៌បែបនេះគឺឆ្អិនហើយឥឡូវពងទាកូនបំពងបានធ្វើរួចហើយកុំភ្លេចសាកធ្វើញ៉ាំណាហើយរសជាតិម្ហូបនេះបើលើកខ្វះត្រង់ណាសូមថែមថយតាមចំណូលចិត្តអរគុណសម្រាប់ការមើលសូមចុចអក្សរ Like និង Subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយអក្សរ Like និង Subscribe នៅខាងក្រោមវីដេអូអរគុណឆ្ងាញ់អត់កិនឆ្ងាញ់